ពី3ពឹសមកអើបងបយួរកើតនំថងមែនគេមកដូចអាយដាក់ទៅគ្រួយយកមកឲ្យវាឆុងមកហើយយកឲ្យកូនគាត់ដាក់ខែវខាន់យកមកឲ្យលយហាងលយទៅរះទៅឯងហ្នឹងបុកបុកឯនេះអូអាបុកអាហ្នឹងទឹកអំបិលគេបុកញ៉ាំស្វាយសម្រាប់ចូលភ្នែកផ្លាច់ហ្នឹងបានទៀតលោអត់ចាក់ចោលស្អប់ធ្វើអីឲ្យអត់លៀងទុកហ្នឹងក្នុងក្លៀងហ្នឹងយះយះយះគេលៀងទុកដាក់កាប់ហ่าឯងឡើងលើភ្លើងគេកាក់ទៅឯងលើមកវៃទៅឡើងលើផ្លូវរស់ឡៃដេកទៀតហ្នឹងដល់ឡៃគេងទៀតហ្នឹងបាទបាទអឺងងទៀតណាបាទតើតាគេនឹងខូចយ៉ាងណាបងខូចហើយពីដុំចាំមិញមិនមកមិញទៅយកឲ្យពួកហ្នឹងពេលល្ងាចដល់យកទៅដល់ខ្ញុំកំរងថាមកឡើងពងពងត្រីរីងយោចុះគេទៅចាប់ត្រីអត់មានយកត្រីមកស៊ីអីខ្លះខ្ញុំកំរោខ្ញុំកំរោមកហូបត្រីឆ្លោញ៉ាំឆ្លោញ៉ាំមានត្រីអូដល់អ្នកបុកគ្រឿងលុតផងក្រាបផងអស់ខ្ទឹមម៉ត់ទៅបិចអាចទីទុយលីអូចាំដាក់ទាំងអស់កូនគេចេះមិននៅលើភ្លើងម៉ែបាននេះបាទបាទបាននេះបាទគឺបាយនេះនេះទូតឡាតបាទបាយទូតតងបាយទូតតងមកម៉ែកូនរៀងនេះបាយទូតតងញូកំរាច្បាស់ចាញ់របស់ខ្ញុំហ្នឹងច្បាស់ទេទាំងយកល្ងាចអង្ដឹងម៉ាមិញមិញលេចពូលលេចបានស្គាល់ទេងាប់អត់តែអត់តាតុងអើកូនទៅប៉ះជុងឯណាកូនអត់តុងអូនេះកញ្ច្រែងបងហេងធ្វើមកផ្លែកូនមើលកញ្ច្រែងហើយកូនទៅកាន់កញ្ច្រែងនឹងឯងអត់តាំងប៉ះឯគេដែលអូនចិត្តតែជុំតែអូនចិត្តតែជុំហើយបើកឆ្ងាញ់ណាស់ណាហើយមកឲ្យគេបានវីដេអូបានកាន់តែច្រើនកាន់តែល្អបឹងអឺទៅមកវិញទៅសាប់មក92184192 ម៉ែអីទៅតង អូកាយល្មៀតម៉ាក់ចោលអស់យកអាលពឹសចាប់ដាំពឹសកូនអូដល់ជន់បាត់អញយស៊ីអាហេងហើយទីមានអីវាយកចឹកញឹកជាហេងអីឡូវបងឯង3ដងឡូវនំពេញបាទវាទៅវាយនេះចាប់បាត់បានហើយណាបាទវាទៅវាយបាទបាទវាទៅវាយនោះ
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.